ចាប់ពីថ្ងៃស្អែកទៅប្រទេសស្រីលង្កាលែងមានប្រេងឥន្ធនៈប្រើប្រាស់ហើយ Slack Grand View ជាជាលើទេពកសាទបុត្រធីតារបស់អស់លោកអ្នកចាប់ពីថ្ងៃស្អែកទៅប្រទេសស្រីលង្កាលែងមានប្រេងឥន្ធនៈប្រើប្រាស់ហើយនេះបើតាមការអះអាងពេញយុរដ្ឋមន្ត្រីថ្មីខណៈប្រទេសប្រឈមនឹងវិបត្តិសេដ្ឋកិច្ចដ៏អាក្រក់បំផុតក្នុងរយៈពេលជាង70ឆ្នាំនៅក្នុងសន្ទរកថាតាមទូរទស្សន៍លោករ៉ានីលវិក្រមសិង្ហបាននិយាយថាប្រទេសជាតិត្រូវការរូបិយប័ណ្ណបរទេសចំនួន73លានដុល្លារជាបន្ទាន់ក្នុងរយៈពេល២-3ខែខាងមុខដើម្បី ទូទាត់ប្រាក់សម្រាប់ការនាំចូលសំខាន់ៗលោកនិយាយថាធនាគារកណ្ដាលនឹងត្រូវបោះពំប្រាក់ដើម្បីទូទាត់ប្រាក់ខែរបស់រាជរដ្ឋាភិបាលលោកក៏បាននិយាយដែរថាក្រុមហ៊ុនអាកាសចរស្រីលង្ការបស់រដ្ឋអាចនឹងត្រូវលក់ទៅឲ្យឯកជនវិញសេដ្ឋកិច្ចរបស់ប្រទេសកោះមួយនេះបានរងផលប៉ះពាល់យ៉ាងខ្លាំងដោយសារជំងឺរាតត្បាតការកើនឡើងតម្លៃធម្មពលនិងការកាត់បន្ថយពន្ធប្រជាជនកង្វះខាតរូបិយប័ណ្ណប្រទេសរ៉ាំរ៉ៃនិងអ
ម៉ូតូកង់3ដែលជាមធ្យោបាយដឹកជញ្ជូនដល់ពេញនិយមបំផុតនៅទីក្រុងនិងយានជំនិះផ្សេងទៀតបានតម្រង់ជួរនៅស្ថានីយ៍ប្រេងឥន្ធនៈលោកវិក្រមមេសិងដែលត្រូវបានគេតែងតាំងជានាយករដ្ឋមន្ត្រីកាលពីថ្ងៃប្រហស្សប្តាហ៍មុនបាននិយាយថានៅពេលនេះយើងមានស្តុកប្រេងឥន្ធនៈសម្រាប់មួយថ្ងៃប៉ុណ្ណោះពីបីខែខាងមុខនឹងក្លាយជាការលំបាកបំផុតនៃជីវិតរបស់យើងទោះបីជាយ៉ាងណាក៏ដោយលោកបានគូបញ្ជាក់ថាការនាំចេញប្រេ
ការបដិញ្ញាចិត្តផ្សេងផ្សេងទៀត Oh the Grandview school I like it very much. This school has a good foundation with phonics with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀន TNM View. សាលារៀន TNM View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀន TNM View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ